ករណីប្រើអំពើហិង្សាក្នុងគ្រួសារយ៉ាងសកម្មវាយខ្ទេចទ្រព្យសម្បត្តិក្នុងផ្ទះចា៎នៅវេលាម៉ោង12នាទីនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2018មានករណីប្រើអំពើហិង្សាក្នុងគ្រួសារយ៉ាងសកម្មមួយបានកើតឡើងនៅចំណុចភូមិខ្នប់មានឃុំស្នំក្រពើស្រុកកងពិសីខេត្តកំពង់ស្ពឺបង្កឡើងដោយឈ្មោះតាំងសវណ្ណរាភេទប្រុសអាយុ38ឆ្នាំដែលបានបំផ្លិចបំផ្លាញទ្រព្យសម្បត្តិក្នុងផ្ទះដោយជាទូរទស្សន៍កង្ហោកំសៀវទឹកក្តៅអគ្គិសនីឆ្នាំងបាយចាននិងសម្ភារៈផ្សេងៗទៀតដែលជននេះប្រជាពលរដ្ឋដែលរស់នៅជិតខាងបានដាក់រហស្សនាមថាជើងខ្លាំងខាងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិខ្លួនឯងនិងជាមុខសញ្ញាមិនរៀងចាលបាទជាទម្លាប់យុវជនហើយប្រជាជនមួយចំនួនតូចនៅខេត្តកំពង់ស្ពឺគេឲ្យរហស្សនាមថាបើអ្នកជិះដំណើរធ្វើដំណើរជិះម៉ូតូតាមដងផ្លូវគេឲ្យរហស្សនាមថាស្អែកស្លាប់ស្អែកកើតចាបាទឥឡូវបរិនេះក៏ខ្លាំងដែរខាងបំផ្លាញទ្រព្យសម្បត្តិក្រុមគ្រួសារបាទជាខ្លាំងបាទហើយគួរឲ្យមន្ត្រីជាពិសេសក្រុមគ្រួសារបាទគួរតែជាពិសេសប្រពន្ធខ្ញុំមិនមែនថាញុយញងឲ្យបែកបាក់ទេបាទគួរតែប្តឹងគាត់ឲ្យដាក់គុកបានត្រឹម2ឆ្នាំអីហិតទាំងនោះខ្លួនឯងសិនខ្លះទៅបាទដើម្បីឲ្យគាត់ស្រួលចាបាទឲ្យគាត់កែចរិតបាទបើឲ្យចេញមកវិញអញ្ចឹងដដែលទេហមលេងលះគ្នាទៅបានទៅបាទសុខចិត្តនៅប្រៅតែឯងទៅកុំឲ្យលំបាកចិត្តបាទមិនយកប្តីទៀតបាទនេះខ្ញុំមិនមែនញុះញង់ទេប៉ុន្តែឃើញថាវាដដែលវាលំបាកនាំឲ្យស្ត្រីមួយចំនួនហ្នឹងគឺកើតទុករីងរៃបាទឈឺចិត្តអីក្រំចិត្តដោយសារប្តីវាយតប់ដោយសារការប្រឹងរកមកបំផ្លាញទាំងនេះបាទអញ្ចឹងវាមិនមែនកើតស្រួលទេបាទសម្ភារៈទៅនេះរកបានរាប់សិបថ្ងៃជួនកាលឆ្នាំហ្មងបានទិញបានហ៎ចាហើយមកបោកចោលមកផ្លែតអស់បាទហើយតែជឿអត់រីចម្រើនគ្រួសារនឹងចាប់ដើមរហូតគឺចាប់ដើមមានរឿងកម្មកកមានសេចក្តីសោកដល់គ្នាទេបើរស់នៅជាមួយគ្នាមិនកើតលែងទៅបាទសុខចិត្តរស់នៅតែឯងចុះបាទអូនស្រីក្មួយអីចឹងទៅណាហ្នឹងខ្ញុំវាចាស់បន្តិចហើយមិនដឹងថានាងអាយុប្រហែលទេប៉ុន្តែខ្ញុំគិតថាអញ្ចឹងគួរកុំឲ្យមានប៉ះពាល់ដល់កូនអីក្មេងៗទៀតវាអាចថ្ងៃក្រោយទៅអាមនុស្សធុនហ្នឹងអាចថ្ងៃក្រោយទៅអាចមិនលោកូនឯងបានទៀតព្រោះវាគិតថាពេលអញជាប់គុកហ្នឹងមិនដឹងនៅជាមួយណាគេទេចា៎ហេទៅចុះ